Ok, video này dương nâng sắc xa bị rụt biếp thua animation tệ tông mình nâng tạch vào dương ní dương thua animation bài này. Ok, thua animation tạch túi bài nâng. Ok, lần này dương chập đàm thua vía dương bài tạch đây dương bạn thua hỏi. Ok, miền tạch lát đây dương thua hỏi. Ok, dương bài tạch mùi đây dương thua hỏi dục vào prá mùi ní. Ok, tạch nắng dương club thưa chia 3D mới đây, còn đây là cru cài với tới chia metadata. Để chẳng dương miền tạch rủi hỏi dươngត្រូវបំលែងtạch níឲ្យคล้ายទៅជា poly ចឹង click មកខាងស្ដាំលើ tạch ហ្នឹង ok យើង select tạch ហ្នឹងទៅ click មកសិន ok select ហើយ click មកខាងស្ដាំ convert to ហើយជាមួយនឹង convert to editable poly អូខេអាចពង្រីកថែមបន្តិចសាកមើលសិនអូខេពង្រីកអូខេ click មកខាងស្ដាំហើយយក convert ហើយយក editable poly អូខេហើយយើងត្រឡប់មកវិញ editable poly តែរបស់យើងខ្លាយទៅជា editable poly ហើយវាមាន selection 5 1 2 3 4 5 គឺ vertex add border polygon ហើយនឹង element អញ្ចឹងទាំង5នេះគឺយើងប្រើសម្រាប់ select លើ object នេះអូខេអញ្ចឹងលោកគ្រូចង់បំបែក text ចេញពីគ្នាឲ្យអស់គឺប្រើ element ដើម្បីយើង select លើ object មួយលើអក្សរមួយអូខេយើង select click មកយើង select បានមួយបន្ទាប់មកយើងផ្ដាច់វាចេញអញ្ចឹងផ្ដាច់វាចេញយើង scroll ឡើងទៅលើបន្តិចទៅយើងរកពាក្យថា detach អូខេ click លើពាក្យ detach click OK ហើយមួយទៀតអក្សរ A detach អូខេ N detach អូខេ A detach អូខេហើយ O នេះ detach អូខេអក្សរ A នេះមួយទៀត detach អូខេ T detach អូខេ H បើ H យើងមាន2ចឹងចុច control select មកឲ្យចាប់គ្នា H ហ្នឹងហើយ detach អូខេហើយ A detach អូខេឥឡូវនេះយើងបានវាហើយវាជា editable poly ហើយយើងបំបែក text ផ្សេងគ្នាហើយឥឡូវយើងចាប់ផ្ដើមដាក់effect ដើម្បីប្រើវាអូខេយើងចូលមកក្នុង create អូខេហើយទៅរកពាក្យ helper click លើ helper លើ icon helper ហើយយក dummy អូខេយក dummy មកប្រើអញ្ចឹង dummy អាចគូកន្លែងនេះក៏បានតូចធំក៏បានស្រេចចិត្ត dummy អូខេអញ្ចឹង dummy នេះវាអត់តាន់មានទំនាក់ទំនងស្អីជាមួយនឹងតៃទេយើងចង់ទាញវាចុះឡើងយ៉ាងនេះក៏នៅអត់តាន់មានទំនាក់ទំនងដែរយើងចង់ rotate វាក៏វាអត់មានទំនាក់ទំនងដែរអញ្ចឹងលុះត្រាតែអីលុះត្រាតែយើង select លើ text របស់យើងឲ្យអស់សិនអូខេ text select ឲ្យអស់សិនទៅហើយចាំយើងចូលទៅកាន់ animation អូខេ animation អូខេ click ធំតិចចូលទៅ animation បន្ទាប់មកយក constraint ដល់ពី constraint យើងស្វែងរកពាក្យថា orientation constraint អូខេ click orientation constraint អញ្ចឹង click លើវាមកអូខេបន្ទាប់ពី click លើវាយើងឃើញ text របស់យើងនេះវាមាន line មួយដែលអូសចេញមកបានអូខេចាប់នឹងមកយើងអញ្ចឹង line ហ្នឹងយើងយកទៅណាយើងយកទៅភ្ជាប់ជាមួយនឹង dummy នេះអូខេនៅពេលដែល dummy នៅតែឯងវាពណ៌បៃតងយើងយកម៉ៅមកដាក់ប៉ះវាគឺពណ៌លឿងដូច្នេះយើងអាច click ម៉ៅបានដើម្បី connect ពីរនឹងចាប់ជាមួយគ្នា connect ផ្លឹបមកវាជាមួយគ្នាអូខេអញ្ចឹង text របស់យើងនេះវាដេក select លើ dummy ហើយ click rotate ហ
ហើយតាម x ចឹងឲ្យ x ស្មើនឹង90 degree អូខេ x 90 degree នៅខាងក្រោមនេះណាម្ដងទៀត0សិនអូខេឲ្យ x នៅខាងក្រោមនេះណាខាងក្រោមនេះឲ្យ x ស្មើនឹង90 degree ហើយ enter មកវានឹងលើកឡើងត្រង់បែបនេះឥឡូវយើងចាប់ផ្ដើម rotate វាយើងឃើញ rotate ទៅទាំងផ្ទាំងបាទមូលហេតុដែលវាទៅទាំងផ្ទាំងបែបហ្នឹងcome on ទៅទាំងផ្ទាំងបែបហ្នឹងដោយសារយើងមិនទាន់បានដាក់pivot មួយនៅតាមតិចមួយទេអញ្ចឹងយើងដាក់ pivot នៅតាមតិចមួយដើម្បីដាក់ pivot លើតិចមួយ select លើតិចសិន select លើតិចទាំងអស់ហ្នឹង select លើតិចអូខេ select លើតិចបន្ទាប់មកយើងចូលទៅ create អូខេមួយនេះ create ហើយនៅតាមជួរ create យើងឃើញមាន hierarchy មួយនេះ tool មួយហ្នឹង hierarchy បន្ទាប់មកយើងឃើញមាន affect pivot only click លើ affect pivot only យើងវាคล้ายទៅជា pivot ហើយយើងមិនតាន់បានឲ្យវាទៅជា object មួយទេអញ្ចឹងយើងមានពាក្យថា alignment center to object click mouse center to object វានឹង center to object ទាំងអស់យើងមាន pivot របស់យើង6 7 8 9អូខេដើម្បីកំណត់យកយើងចុចលើ affect pivot only ឡើងវិញឥឡូវនេះយើងកំណត់វាយកអ្វីដែលយើងបានធ្វើហើយយើងសាកល្បងជាមួយនឹង dummy rotate យើងនឹង rotate បែបនេះអូខេយើងបាន rotate បែបនេះជាមួយ dummy ណាអូខេឥឡូវយើងចាប់ផ្ដើមធ្វើការវាឲ្យវារត់ចូលទៅឲ្យវារត់ចូលអូខេអញ្ចឹងនៅត្រឹម90នេះលោកគ្រូបើក auto key ត្រង់នេះអូខេត្រង់នេះ click លើ auto key ដើម្បីយើងបង្កើត key frame click មួយទៅដើម្បីបូក key frame បន្ថែមមួយអូខេហើយយើងទាញ slide របស់យើងមកដល់នេះអូខេ select លើ wow select លើតិចអស់សិនមានអត់នៅអូខេ select លើតិចអស់ម្ដងទៀតលើនេះ click បង្កើត move អូខេ click មក move បង្កើត key មួយហើយមកដល់នេះយើងនឹងទាញវាឲ្យមកផុតបែបនេះអូខេបន្ទាប់ពីឲ្យផុតហើយយើងចាប់ផ្ដើមយករបស់យើងម្ដងអូខេយើង click មកម្ដងមួយប៉ុន្តែមុននឹង click មកទាញម្ដងមួយយើង select លើ object មួយសិន object m អូខេទាញវាមកត្រឹម10នេះចុច A មួយនេះទាញវាមកត្រឹម20 N អូខេទាញមកម្ដងទៀតត្រឹម30 A ទាញមកមួយទៀត40 O ទាញមួយទៀតមក50 A នេះទាញមក60អូខេ T ទាញមក70ហើយ H ទាញមក80អញ្ចឹងនៅសល់អក្សរ A ចុងក្រោយនេះយើងនឹងរត់បានបែបនេះប្រសិនបើយើង play យើងរត់បានបែបនេះអូខេរត់មកយើងបានបែបនេះឥឡូវនេះយើងចាប់ផ្ដើមវាជាមួយនឹង rotate time អូខេអាច rotate time យើងយកមកដល់ត្រឹម90យើងមក select លើ dummy អូខេ select លើ dummy ហើយ rotate ចឹង click បង្កើតមួយនៅលើហ្នឹងអូខេមួយនេះ delete ចោលទេអូខេបង្កើតមួយហើយនៅត្រង់90ហើយយើងមកនេះមកអូខេយើងអាចបង្កើតមួយទៀតក៏បាននៅតំណឹងហើយមកដល់ត្រឹម50នេះលោកគ្រូអាចឲ្យវា rotate ទៅតាមដែលយើងចង់បានបែបនេះក៏បានដែរយើង play សាកមើលអូខេពីនេះមក
ហើយត្រឡប់មកវិញអូខេមិនអញ្ចឹងទេយើងចាប់ផ្ដើមម្ដងទៀតអូខេយើងបិទវាចោលម្ដងទៀតនៅត្រឹមហ្នឹងយើងទាញវាបែបនេះម្ដងអូខេហើយយើង play ម្ដងទៀតណាមកហើយមកវិញអូខេណាអញ្ចឹងនេះគឺជា animation មួយសាមញ្ញដែលយើងអាចធ្វើវាបានណាអូខេអញ្ចឹងនេះគ្រាន់តែជា animation មួយសាមញ្ញទេធម្មតាអញ្ចឹងយើងធ្វើនេះជាលំហាត់មួយដែលយើងធ្វើហើយអញ្ចឹងអូខេអរគុណសម្រាប់វីដេអូនេះណាអរគុណច្រើន